ដែលកំឡុងទីក្រុងទៅជនបទដែលពុពពេញដោយរឿងភាពអាននិងសំណើចរឿងការពីអុក្រិតជនរឿងកោះពេជ្ររឿងបាត់ឆ្វេងបាត់ស្ដាំរឿងនារីវេទមន្តរឿងវិលចរិតនិងរឿងស្នេហ៍ស្វ័យគុណបួនចំណាយភាពយន្តអន្តរជាតិ